សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងបងប្អូនជាទីមេត្រីขณะនេះដែរនាងខ្ញុំមានអត្តបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាសងស្នេហ៍7ឆ្នាំនីរតនានិងភរិយានៅតែផ្អែមល្ហែមដោយកូនស្នេហ៍ថ្មីថ្មោងចាប់ពិនេះជារឿយៗតារាចម្រៀងនីរតនានិងភរិយាបណ្តូលចិត្តតែងធ្វើអមហាចនអ្នកគមត្រចាប់អារម្មណ៍ជាមួយនឹងសិក្ដីសោកក្នុងគ្រួសារតូច ជារបស់ពួកគេចាដែលតាំងតេបង្ហាញនៅលើចាបណ្ដាញសង្គមចាក្នុងរយៈពេលដែលសាងស្នេចា7ឆ្នាំចំណឹងចាដៃសាងក្រូសាជាមួយគ្នាជាង3ឆ្នាំមកនេះចាជាពិសេសជាមួយចំណងដៃកូនស្រីដ៏ស្រស់ស្អាតចានឹងគូអោយស្រឡាញ់មណីចាដើម្បីធ្វើអោយមហាជនលួចសរសើរនិងសុភមង្គលពួកគេមិនស្ទើរនោះទេ ជាជាស្ដែងថ្មីៗនេះកាន់តែគួរឲ្យចាប់អារម្មណ៍ខ្លាំងទៅទៀតចា៎ពីជីវិតគ្រួសាររបស់តារាចម្រៀងប្រុសនីនរតនាក្រោយពីឃើញរូបភាពរបស់លោកជាមួយនឹងភរិយាចា៎បងអស់ក្នុងថ្ងៃគម្រប់ខួបចា៎ស្រឡាញ់គ្នា7ឆ្នាំដែលបងបានពីសកម្មភាពចា៎យ៉ាងផ្អែមល្ហែមថតរូបជាមួយគ្នាតែពីរអ្នកចា៎នៅលើរទុនចា៎ដោយមិនឃើញមានវត្តមានចា៎របស់កូនស្រីដែលមើលទៅ បច្ចុប្បន្នភាពរ៉ូមែនទិកចាស់ខ្លាំងប្រៀបដូចចានឹងគូស្នេហ៍ចេះដើតើបបង្កាត់ចាភ្លើងស្នេហ៍ថ្មីថ្មោអញ្ចឹងចេះសកម្មភាពយ៉ាងប៉មល្ហែមនេះដែរចាធ្វើចាឲ្យបណ្ដាអ្នកគ្រប់តចាលំនាំសង្គមទីចរានរបរតារាប្រុសរូបនេះចាបង្ហាញចាពីចិត្តលួចចរណែនចាគ្រប់គ្រប់គ្នាចាពីក្តីសុខរបស់អ្នកទាំងពីរចាព្រមទាំងបានខមមិន ចាធ្វើការជូនពចាដល់អ្នកទាំងចាដល់អ្នកនាងនិងក្រុមគ្រួសារកាន់តែទទួលបាននៅសុភមង្គលចាជាងនេះថែមទៀតផងដែរចាចាត់តបតក្រុមសារព័ត៌មានក្រឡេកនៃខ្ញុំបាញ់ជម្រាបជូនសូមបញ្ចប់ត្រឹមនឹងចាសូមអរគុណសូមជម្រាបលា